ងសូមឲ្យពឹងអូនម៉ូតូខ្ញុំចូលក្នុងនេះបាទនេះអា56 96បាទបាទអូខេចា៎នេះអូ Facebook ទៀតហ៎តាក់បងទៅខ្លះបងគាត់ទៅខ្លះអឺឌូលគ្រោះថ្នាក់ច្រើនបាទបាទបាទទៅពេកខែទៅខែទៅទៅទៅស្គែទៅស្គែទៅស្គែខាងប៉ុន្មានទៅទៅទៅរយ៉ាងបាទរយ៉ាងទៅរយ៉ាងបាទមានតើក្រោយទៅរយ៉ាងចាំបាល់ឡានទៅតាមក្រោយហើយទៅស្កេនទៅទៅអីគឺបើទៅចាំនេះបងឆាប់ទីអូនឆាប់ទីបាទឆាប់ទីអូន